សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃថ្ងៃនេះនឹងវល់មើលជួបជាមួយលោកគ្រូសាជាថ្មីបាទទៅលឺមេរៀនសរធរបុរដ្ឋថ្នាក់ទី11បាទដែលថ្ងៃនេះលោកគ្រូនឹងលើកយកមេរៀនទី1យកមកបកស្រាយជូនបងប្អូនទាំងអស់គ្នាបាទដែលមេរៀនទី6របស់យើងយើងនឹងសិក្សាអំពីច្បាប់ APA ពីពី ណាដែលយើងនឹងសិក្សាពីច្បាប់អព្ភពីពីតអ២មេរៀនច្បាប់កាងាបាទតើចិត្តកុំអោយខាតពេលលោកគ្រូក៏សូមធ្វើការបកស្រាយទៅលើខ្លឹមសារមេរៀនបាទទី1ណាមុននឹងយើងចាប់ផ្ដើមទៅខ្លឹមសារមេរៀនបងអូនត្រូវយល់ពីអត្តន័យនៃពាក្យថាអព្ភពីពីពីសិនតើអព្ភពីពីពីមានន័យដូចម្ដេចណាអព្ភពីពីមានន័យដូចម្ដេច អំពីវិពាមានន័យថាជាការផ្សំផ្គុំយ៉ាងអលឡារិកជាផ្លូវការរវាងបរិភោគម្នាក់និងស្ត្រីម្នាក់ដែលប្តីញាថានឹងរស់នៅរួមគ្នាតាមបញ្ញត្តិច្បាប់ហើយដែលភៀកគីទាំងពីរមិនអាចរំលាយទៅវិញតាមទំនឹងចិត្តរបស់ខ្លួនឡើយបាទអញ្ចឹងអត្តន័យនៃពាក្យថាអ្វីវិពាគឺគេចង់សម្ដៅទៅលើ ការផ្សំផ្គុំជាផ្លូវការណាតាមប្រប័យនៃដូនតាខ្មែរយើងបាទដែលធ្វើឡើងរៀបការប្តីញាចិត្តណាពីសំណាក់បរិសុទ្ធម្នាក់និងស្រ្តីម្នាក់ដែលគាត់ថានឹងរួមរស់ជាមួយគ្នាហើយស្របតាមបញ្ញត្តិច្បាប់មានន័យថាគាត់ត្រូវចោះសម្បត្តិអភិព្វាដែលទទួលស្គាល់ដោយដោយច្បាប់ បាទហើយកាលណាគាត់ចុះសម្បទាពីពីគាត់មិនអាចរំលាយទៅវិញគាត់មិនអាចលែងលះគ្នាតាមទំន ույ ងចររបស់គាត់ទេគឺការលែងលះត្រូវតែប្រព្រឹត្តទៅតាមដំណើរច្បាប់ដូចគ្នាផងដែរតើអាពីពីដែលទៅទួស្គាល់ពេញលិញស្របតាមលក្ខណៈច្បាប់វាមានលក្ខណៈបែបណាណាចិត្តកន្លែងនេះយើងតែងតែជុលច្រឡំថាអាពីពីឲ្យតែយើងផ្សំគុំយ៉ាងអលឡរក មានចាស់ទុំមេបាសងខាងបានដឹងឮមានភ្ញាវជុំរួមកកកគឺជាអាពាពិពាដែលពេញលក្ខណៈស្របតាមច្បាប់បាទតាមពិតវិញអត់ទេណាអត់ចឹងទេអាពាពិពាដែលគេទទួលស្គាល់ពេញលក្ខណៈច្បាប់ណាបាទអាពាពិពាដែលគេទទួលស្គាល់ពេញលក្ខណៈច្បាប់គឺជាអាពាពិ ទៀតដែលបរោះនឹងនារីទាំងពីរនាក់នឹងគាត់ស្ម័គ្រចិត្តរួមរស់ជាមួយគ្នាជាប្តីប្រពន្ធហើយបានចុះកិច្ចសន្យាពីពីនៅចំពោះមុខមន្ត្រីអត្រានគរឋានខាងលំនូវរបស់នារីអញ្ចឹងមានន័យថាទោះបីគាត់អត់បានរៀបចំសំគមយ៉ាងអុលារឹកអត់មានភ្នียวចូលរួមកកកដហើយគាត់ក្រាន់តែធ្វើកម្មវិធីសំរុំមួយទូចតាចទៅជួបជុំគ្រួសារមេបាសងខាង បានចាស់ទុំ4 10ឆ្នាំអញ្ចឹងទៅហើយគាត់ទៅចុះសំរតអាភិពានៅមន្ត្រីអត្រាកលឋានខាងភៀកគីខាងស្រីអញ្ចឹងអោតែគាត់ធ្វើបែបហ្នឹងគាត់ចុះសំរតអាភិពាដែលទទួលស្គាល់ដោយច្បាប់ហ្នឹងគឺអាភិពាវិពារបស់គាត់คลายទៅជាអាភិពាវិពាដែលពេញលក្ខណៈហើយណាបាទដែលពេញលក្ខណៈហើយប៉ុន្តែផ្ទុយទៅវិញនៅក្នុងប្រទេសកម្ពុជាយើង យើងតែងតែ ਸੰ កត់ធ្ងន់ទៅលើទំនៀមទម្លាប់អ្វីនេះដែលយើងមិនអាចរំលងគេថាមិនអាចរំលងណាតែកូនស្រីតតតែក្រាបក្បាលដល់គន្ទែលទើបមានតម្លៃឃើញណាបាទទើបមានតម្លៃអញ្ចឹងមានថាមិនអាចរំលងអាការៀបចំសពគុំតាមប្រពៃណីនឹងបានទេបាទអញ្ចឹងការផ្សំគុំតាមទំនៀមទម្លាប់អ្វីនេះ លោកគ្រាន់តែជាទំនៀមទម្លាប់ដែលយើងបន្តបន្សល់មកពីដូនតារបស់យើងហ្នឹងឯងបាទអញ្ចឹងគ្រាន់តែបើយើងអត់ធ្វើណាយើងអត់មានការផ្សំគុំបែបហ្នឹងយើងហៅបីដូចបាត់បងនៅតម្លៃបាត់បងនៅកិត្តិយសណាយើងគិតអញ្ចឹងបាទវាបាត់បងតម្លៃនិងកិត្តិយសបាទនេះតាមប្រពៃណីតែបើតាមច្បាប់វិញអឺយើងមិនបាច់ចាំតតែផ្សំគុំបែបហ្នឹងទេណាយើងអត់ចាំបាច់ទេ សំខាន់គឺការចុះសម្បត្តិអភិភិពាណាចុះកិច្ចសន្យាអភិភិពានៅជំរុំមុខមន្ត្រីអត្រានគរតានទេតើបជាការទៅទួស្គាល់ពេញលក្ខណៈច្បាប់បាទហើយកាលនេះលោកគ្រូសូមបញ្ជាក់ផងដែរថាទោះបីជាយើងផ្សំគុំយ៉ាងអលារឹកយើងចំណាយថាវិការអស់ច្រើនលៀនយ៉ាងណាក្តីនៅក្នុងការរៀបចំអភិភិពាបងអូនធ្វើ ការរៀបចំមានធี้ยวកុសកណា100ត200តយ៉ាងណាក្ដីតែបើប្អូនមិនបានចុះសម្បត្តិអភិពាទេកូនដែលកើតមកគឺនៅតែមានឈ្មោះថាកូនអឹតខាន់ស្លាណានៅតែមានឈ្មោះថាកូនអឹតខាន់ស្លាដែរច្បាប់អត់តទូស្គាល់ទេណាតលតែយើងចុះសម្បត្តិអភិពាទើបច្បាប់ទទួលស្គាល់តាមច្បាប់អភិពាពានៃព្រះរាជាណាចក្រកម្ពុជា តើបរោះនឹងស្រ្តីដែលមានអាយុចាប់ពីប្រមាណឆ្នាំឡើងទើបរៀបការបាននឹងត្រូវមានលក្ខខណ្ឌយ៉ាងដូចម្តេចខ្លះអញ្ចឹងបើយើងទៅមើលទៅលក្ខខណ្ឌនៃការរៀបអភិភិយានៅក្នុងប្រទេសកម្ពុជាយើងស្រ្តីហើយនិងបរោះចាំបាច់ត្រូវទៅមានអាយុយ៉ាងតិចណាស្រ្តីចាប់ពី18ឆ្នាំឡើងហើយនិងបរោះចាប់ពី20ឆ្នាំឡើងទើបអាចរៀបអភិភិយាបានអញ្ចឹងបើករណីអាយុនៅក្រោម18ឆ្នាំ ណ៎ស្ត្រីមានអាយុនៅក្រោម18ឆ្នាំឬក៏បរាស់អាយុក្រោម20ឆ្នាំយើងមិនអនុញ្ញាតឲ្យរៀបអភិភិយាទេប៉ុន្តែនៅមានករណីពិសេសណ៎យើងឃើញថានៅមានករណីពិសេសឧទាហរណ៍ដូចជាការព្រមព្រៀងដឹងលឺរវាងមេបាទាំងស្ងខាងណ៎ឪពុកម្ដាយទាំងស្ងខាងឬក៏ករណីដែលកូនស្រីនឹងមានតម្ងន់រួចហើយណ៎មានតម្ងន់រួចហើយដែល គាត់ចាំបាច់ត្រូវតែមានអ្នកទទួលខុសត្រូវទៅលើកូននៅក្នុងផ្ទៃរបស់គាត់ច្បាប់ມັນបានឲ្យគាត់ចេះសម្បត្តិអពីពាទេណាគាត់អាចកាមុនបានណា បាទចឹងគាត់អាចកាបានប៉ុន្តែតរតែគាត់គ្រប់អាយុ18ឆ្នាំទើបគាត់អាចចុះសំបទអភិវឌ្ឍន៍បានអញ្ចឹងមានន័យថាគាត់អាចកាបានក្នុងកាលៈទេសពិសេសបែបហ្នឹងប៉ុន្តែគាត់នៅតែមិនទាន់អាចចុះសំបទអភិវឌ្ឍន៍បាននៅឡើយណាតរតែគាត់គ្រប់អាយុ18ឆ្នាំ20ឆ្នាំទើបគាត់អាចចុះសំបទអាភិវឌ្ឍន៍បានណាសូមបញ្ជាក់ lain ហ្នឹងចឹងការៀបអភិវឌ្ឍន៍គឺមានលក្ខខណ្ឌមួយចំនួនណាតើបគេអនុញ្ញាតឲ្យរៀបអភិវឌ្ឍន៍លក្ខខណ្ឌទី1 ភៀកគីទឹកសខាងដែលនឹងបញ្ញាថារួមរស់ជាមួយគ្នាណាដែលអនាគតនឹងខ្ល้ายទៅជាប្តីប្រពន្ធគឺគាត់ត្រូវតែមានការព្រមព្រៀងជាមួយគ្នាដោយមិនមានការបង្ខិតបង្ខំពីនៅណាម្នាក់ណាមិនមានការបង្ខិតបង្ខំពីខាងប្រុសឬក៏ខាងស្រីមិនមានការបង្ខិតបង្ខំពីឪពុកម្ដាយអាណាជាបាឬក៏សាច់ញាតិបាទអញ្ចឹងគឺការចេញពីការព្រមព្រៀងរបស់គាត់ណាទី1ទី2មានការទទួលដឹងលើពីសាច់ញាតិដោយជាឪពុកម្ដាយឬក៏ អណาศេបាលជាដើមបាទអញ្ចឹងឲ្យគាត់ទទួលដឹងលឺឲ្យគាត់ទទួលស្គាល់យ៉ាងពេញទម្រឹងហ្នឹងដែរបាទនិយាយថាមានការពេញចិត្តបាទពេញចិត្តបាទទី3ត្រូវចុះបញ្ជីអព្ភិយាពានៅឃុំសង្កាត់ហើយត្រូវមានស័ក្តិសិយពីនេះហើយស័ក្តិសិយនោះចាំបាច់ត្រូវតែមានអាយុពេញរៀបការណាអាយុពេញគ្រប់លក្ខណៈអព្ភិយាតើបធ្វើជាស័ក្តិសិយបានទៀតបាទទី4 មេខមរិយាសង្កាត់ត្រូវវត្តបានប្រកាសដើម្បីផ្សព្វផ្សាយរយៈពេល10ថ្ងៃអញ្ចឹងមានន័យថានៅពេលដែលភៀកគីខាងមច្ឆាដើមការគាត់សុំការអនុញ្ញាតណាសុំលិខិតរៀបអពីអពីគឺមេខមរិយាសង្កាត់ឬក៏ក្រមប្រកាសឃុំសង្កាត់ ត្រូវរៀបចំបិទប្រកាសនៅឃុំសង្កាត់នៅលំនៅឋានខាងប្រុសផងនៅលំនៅឋានខាងស្រីផងណាត្រូវបិទប្រកាសរយៈពេល10ថ្ងៃខ្លាចក្រែងលោមានក#"ណីពាក្យពន់ណាដូចជាមិនតន់បានលេងលះគ្នាដាច់ស្រាច់ឬក៏មានជាប់ចម្ពះវែកវិនជាមួយនឹងស្រ្តីឬក៏បារោះផ្សេងគឺយើងបើកផ្លូវរយៈពេល10ថ្ងៃដើម្បីឲ្យមានការប្តឹងតវ៉ាណាបាទយើងយើងទុកពេលឲ្យមានការប្តឹងតវ៉ា10ថ្ងៃអញ្ចឹងបើផុត10ថ្ងៃហើយមានមានការប្តឹងតវ៉ាអីទេ គឺយើងអនុញ្ញាតឲ្យគាត់របៀបអាពីពាជាធម្មតាតើបានប្រកាសអាពីពាត្រូវមានអ្វីខ្លះអញ្ចឹងនេះគេចង់បង្ហាញអំពីបានប្រកាសអាពីពាដែលគេនឹងបិទបិទប្រកាសរយៈពេល10ថ្ងៃហ្នឹងតើគេមានព័ត៌មានអីខ្លះនៅក្នុងហ្នឹងអញ្ចឹងបានប្រកាសអាពីពាដែលនឹងត្រូវបិទប្រកាសមុនពេលអាពីពាដល់រយៈពេល10ថ្ងៃហ្នឹងគឺត្រូវមានទី1តកោលឈ្មោះ អាយុមុខរបរនិងទីលំនៅរវាងអនាគតប្តីនឹងប្រពន្ធអញ្ចឹងមានន័យថាមានឈ្មោះខាងប្រុសណាកូនប្រុសកូនកំលោះនឹងឈ្មោះអីហើយអាយុប្រមាណមុខរបរធ្វើអីទីលំនៅនៅណាខាងស្រីឈ្មោះអីអាយុប្រមាណមុខរបរធ្វើអីទីលំនៅនៅណាអញ្ចឹងទី1គឺតកោលឈ្មោះអាយុមុខរបរនិងទីលំនៅរបស់ភិក្ខីប្តីណាប្រុសសូមអរគុណប្រពន្ធទី2ឈ្មោះតកោលអាយុមុខរបរនិងទីលំនៅ អពុកម្ដាយនៃអនាគតប្តីប្រពន្ធមានថាយកទាំងសងខាងណាយកឈ្មោះអពុកម្ដាយខាងប្រុសផងខាងស្រីផងមុខរបរហើយទីលំនៅអាចិនត្រ័យរបស់គាត់គាត់ខ្លួននៅឯណាណាយកមកទឹកទីទឹកសងខាងរយៈពេលនេះបណ្ដឹងជំទាស់មានថា10ថ្ងៃគិតរយៈពេលឲ្យធ្វើការបណ្ដឹងជំទាស់តើមានលក្ខខណ្ឌណាខ្លះដែលច្បាប់មិនអនុញ្ញាតឲ្យរៀបអភិ ពីបាទនេះយើងចូលដល់លក្ខខណ្ឌដែលច្បាប់អាហាមណាទោះបីថាប្រព្រឹត្តគ្នាហើយក៏ច្បាប់នៅតែហាមមិនអោយរៀបអាពាហ៍ពិពាហ៍ដែរបាទអញ្ចឹងតើមានលក្ខខណ្ឌអីខ្លះបាទលក្ខខណ្ឌដែលច្បាប់មិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍ទី1គឺចំពោះបកុលដែលមានភេទដូចគ្នាមានថាប្រុសប្រុសដូចគ្នាស្រីស្រីដូចគ្នាខ្ទើយខ្ទើយដូចគ្នាបាទ បាទចេះខ្ញុំនិយាយខ្លៃនេះបាទខ្ញុំអត់ចង់សំដាថັ້ງខ្ញុំរើសអើងភេទអីទេណាបាទគ្រាន់តែចង់បង្ហាញបងប្អូនអោយច្បាស់ថាភេទដូចគ្នាគឺមានលក្ខណៈបែបហ្នឹងប្រុសនិងប្រុសស្រីនិងស្រីភេទទី3និងភេទទី2ទី3គឺមិនអនុញ្ញាតអោយរៀបអាពាហ៍ពិពាហ៍ទេបាទទី2បុគ្គលដែលមានជំងឺឃ្លងរបេងកាមរោគដែលមិនទាន់ព្យាបាលជាដាច់ពិសេសគឺជំងឺមហារីកនិងជំងឺអេបបាទគឺហាមដាច់ខាតមិនអោយរៀបអាពាហ៍អាពាហ៍ពិពាហ៍ទេ បាទទី3ជន់វិកលចរិតឬក៏ជន់មិនដឹងខុសត្រូវបាទចេះវិកលចរិតផ្សេងមិនដឹងខុសត្រូវផ្សេងណាបាទវិកលចរិតហ្នឹងគឺនិយាយទៅថាឈួតបាទឈួតហ្នឹងបាទដល់ពេលជន់មិនដឹងខុសត្រូវមកនិយាយយកទៅឈ្នះមិនដឹងទឹសមិនដឹងតំបន់ហ្នឹងបាទបាទឥឡូវនិយាយទៅថាវាមិនតាន់ដល់វិកលចរិតណាបាទណា ស្ទើស្ទើតវិកលចរិតដែរបាទនិយាយតាមចិត្តឯងនៅសុកសុកក៏និយាយចេះសុកសុកនិយាយចោះមើដើមឈើញឹមមើដើមឈើសើចបាទអញ្ចឹងជុននឹងអត់ឲ្យរៀបការទេបាទទី4ជុនដែលជាប់ចំណងញាតិពន្ធលហិតឬញាតិពន្ធក្នុងខ្សែផ្ដាល់គ្រប់ត្រាទោះជាចំណងនោះមានខ័ណ្ឌស្លាក្ដីឬមិនមានខ័ណ្ឌស្លាក្ដីគឺ មិនអនុញ្ញាតឲ្យរៀបអាពីវិពីដែរបាទអញ្ចឹងលក្ខខណ្ឌទី4របស់យើងគឺតេតតនតឹងសច្ញាតពិសេសគឺញាតនៅក្នុងខ្សែផ្តល់ណានិយាយពីខ្សែផ្តល់វិញគ្រប់ធ្នាក់គឺមិនឲ្យរៀបអាពីពីពីទេណាខ្សែផ្តល់គ្រប់ធ្នាក់អាចឲ្យរៀបកាទេកាលណាយើងកាគឺខុសហើយបុគ្គលបាទទី5គឺបុគ្គលដែលមានចំណងអាពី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 មុនមិនទាន់រំលាយអញ្ចឹងមិនថាកូនប្រុសឬក៏ខាងស្រីទេ កណ្ណាយើងអត់ទាន់មានការរំលាយឬក៏យើងថាលែងលះគ្នាដាច់ស្រេចជាមួយនឹងប្តីប្រពន្ធមុនទេក៏មិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍ថ្មីដែរតោះឥឡូវលោកគ្រូចង់បង្ហាញបងប្អូនអំពីខ្សែផ្ទល់ណាខ្សែផ្ទល់ដែលគេហាមដែលគេមិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍បាទយើងមើល mutex បੰដឹងថាខ្សែផ្ទល់មើលយ៉ាងម៉េចបੰដឹងថាខ្សែមិនផ្ទល់បាទនេះត្រីកោនញាត បាទរូបនេះគឺជារូបត្រីត្រីកោណញាតអញ្ចឹងទីមួយយើងមើលលោកគ្រូបានសរសេរដាក់ថាអ្នកបង្កើតរួមអញ្ចឹងអ្នកបង្កើតរួមនេះគឺគេចង់សម្ដៅទៅលើឪពុកនិងម្ដាយណាគេចង់សម្ដៅទៅលើឪពុកនិងម្ដាយអញ្ចឹងកាលណាឪពុកនិងម្ដាយគាត់បានបង្កើតបាទបង្កើតមកយើងមានបងប្អូនណាបាទយើងអត់និយាយកូនតោលទេណាយើងនិយាយបងប្អូនណាយើងមានបងប្អូនបង្កើតអញ្ចឹងចេញពី ពុកម្ដាយមកដល់បងប្អូនម្កាតនេះគេថាថ្នាក់ទី2ណាគេថាថ្នាក់ទី2បាទអញ្ចឹងថ្នាក់ទី2បាទទៅពេលចេញពីបងប្អូនម្កាណាអញ្ចឹងបងប្អូនម្កាទីហោថាគាត់មានកូន2នេះកូនទី1ឈ្មោះកកូនទី2ឈ្មោះខដល់ពេលកូនឈ្មោះកនេះគាត់មានគ្រួសារគាត់គាត់មានប្តីប្រពន្ធទៅគាត់បានកូនទៀតឈ្មោះខឲ្យគ្នាដែរ មានដីប្រពន្ធទៅគាត់បានកូនតែអញ្ចឹងរវាងកហើយនិងខណារវាងកហើយនិងខនេះឧទាហរណ៍ថាឥឡូវខាងកកូនកូនកូនទី1របស់ប្រណៈបង្កើតរួមណាពុកដាយហ្នឹងកូនកគាត់នៅល িউ ដល់ពេលកូនខគាត់មានគ្រួសារគាត់មានប្រពន្ធកូនហើយបាទដល់ពេលមានប្រពន្ធកូនហើយ កូនរបស់ខនេះត្រូវជាក្មួយរបស់កណាត្រូវជាក្មួយរបស់កចឹងក្មួយរបស់កនេះមកនឹងនិយាយថាកហើយនឹងក្មួយនឹងកូនរបស់ខណាគេថាថាមានក្មួយចឹងគេកំណត់ថាធ្នាក់ទី3ណាធ្នាក់ទី3ឬក៏ឧទាហរណ៍ថាកហ្នឹងស្រីបាទចុះបើខហ្នឹងកហ្នឹងស្រី ទៅត្រូវជីមិញនឹងនឹងក្មួយបាទនឹងមិនអនុញ្ញាតឲ្យកាជាមួយគ្នាទេណាអានឹងនៅតែខ្សែផ្ដាល់ដែរណានៅតែខ្សែផ្ដាល់ដែរអញ្ចឹងគេហៅថាឋានៈទី3អញ្ចឹងទី1បងប្អូនបង្កើតប្រាក់ទី2មៀហើយនឹងក្មួយមិញហើយនឹងក្មួយឋានៈទី3ដែលលពេកូនហើយអង្គកូនណាកូនហើយនឹងអង្គនឹងទៅជាអីត្រូវជាបងប្អូនជាដូនជាដូន1 ចឹងបងប្អូនជីដូន1ហ្នឹងធ្នាក់ទីធ្នាក់ទី4ចឹងត្រឹមបងប្អូនជីដូន1ណាធ្នាក់ទី4នេះហ្នឹងគេហៅថាខ្សែផ្ដាល់ហើយណាគេហៅថាខ្សែផ្ដាល់ចឹងខ្សែផ្ដាល់នេះមិនអនុញ្ញាតឲ្យរៀបអាពីពីទេណាអត់អនុញ្ញាតឲ្យរៀបការទេបើរៀបការគឺខុសបញ្ញត្តិច្បាប់បើមានទោសទៀតណាបើមានទោស តើគោលការណ៍ឯកពន្ធភាពមានន័យដូចបែបណាអញ្ចឹងយើងតែងទៅលើនិយាយតែច្បាប់ឯកពន្ធភាពច្បាប់ឯកពន្ធភាពណាបាទថ្ងៃនេះយើងនឹងយល់ដល់អ្នកគ្នាថាតើច្បាប់ឯកពន្ធភាពឬក៏គោលការណ៍ឯកពន្ធភាពនឹងមានន័យដូចបែបណាច្បាប់ឯកពន្ធភាពមានគោលបំង្រងក្នុងការកាពីសេចក្តីថ្លៃថ្នូរពង្រឹងសុខដុមរមនានិងសុភមង្គលក្នុងគ្រួសារការគ្រប់សិទ្ធ គ្នាទៅវិញតាមមករវាងប្តីមួយប្រពន្ធប្រពន្ធមួយបាទអញ្ចឹងមានន័យថាច្បាប់ឯកពន្ធភាពឬក៏កលការឯកពន្ធភាពគឺគេសំដៅលើប្តីមួយប្រពន្ធប្រពន្ធមួយណាគឺចង់សំដៅទៅលើប្តីមួយប្រពន្ធមួយអាចមានប្តីមួយប្រពន្ធ2ប្រពន្ធ3អីទេណាបាទច្បាប់ឯកពន្ធភាពគឺកំណត់ថាបរិភរិษ្តនិងស្រ្តីគឺមានអនុញ្ញាតឲ្យមានតែប្តីមួយប្រពន្ធប្រពន្ធមួយទេ ណាហើយគោលការណ៍ក្នុងការបង្កើតច្បាប់នេះគឺដើម្បីការពារសិទ្ធិដីថ្លៃធ្នោរបស់បុគ្គលដើម្បីពង្រឹងភាពសុក្រដំរមនីក្នុងក្រុមគ្រួសារសភៈមង្គលក្នុងគ្រួសារនឹងការគ្រប់សិទ្ធគ្នាទៅវិញទៅមករវាងភិក្ខីប្តីនឹងប្តីនឹងប្រពន្ធតើចំណងអាពាហ៍ពិពាហ៍អាចរំលាយទៅបានក្នុងករណីណាខ្លះបាទនេះនិយាយដល់ពីការលែងលះគ្នាណាបាទយឹកជោគដល់ការលែងលះគ្នាវិញ បាទតើចំណងអំពីពាអាចរំលាយទៅបានក្នុងករណីណាខ្លះបាទចេកការលេងលះនៅក្នុងច្បាប់អំពីពាបានកំណត់យ៉ាងច្បាស់ថាករណីដែលអាចអនុញ្ញាតឲ្យលេងលះបានទី1គឺសហព័តណាមួយបានស្លាប់ណាសហព័តណាមួយបានស្លាប់ចឹងពាក្យថាសហព័តនេះណាសហព័តនេះគឺគេចង់សម្ដៅទៅលើភិក្ខាពីប្ដីឬក៏ឬក៏ប្រពន្ធណា គេចង់សម្ដៅទៅលើភៀកគីប្តីឬក៏ប្រពន្ធអញ្ចឹងបើករណីប្តីស្លាប់ប្រពន្ធគាត់អាចយកប្តីទៀតបានករណីប្រពន្ធស្លាប់ប្តីអាចយកប្រពន្ធទៀតបានណាអញ្ចឹងភៀកគីណាមួយស្លាប់គឺគាត់អាចយកបានហើយទី2គាត់គាត់អាចលេងគ្នាបាទទី2មានសេចក្តីសម្រេចរំលាយចំណងអាពាហ៍ពិពាហ៍ជាស្ថានភាព2ដុល្លារអញ្ចឹងមានន័យថា อันนี้คือการចេញពីតលាការមកវិញណាកាលណាគាត់លែងគ្នាឧទាហរណ៍ថាដីនឹងប្រពន្ធគាត់បានរៀបការជាមួយគ្នាគាត់បានចុះសំរភីពាពីឲ្យបាទដល់ពេលគាត់លੁੱះគ្នាគាត់លែងនៅជាមួយគ្នាគាត់គាត់លែងគ្នាហើយគាត់ថាលែងដាច់ហើយតែពិតអាហ្នឹងមិនមិនមិនថាលែងដាច់ទេណាច្បាប់អត់ទាន់ទួលស្គាល់ទេអាពាពីពាដែលរំលាយហើយគឺមានការចេញសាសដីការណាចេញពីតលាការបាទ ហើយអាការដែលដាក់ពាក្យបណ្ដឹងលែងលះទៅតុលាការហ្នឹងវាមានរឿងរ៉ាវច្រើននៅក្នុងគ្រួសារណាដូចជាមានអង្គើហឹងសានៅក្នុងគ្រួសារបាទប្ដីវាយដំច្រំធាក់អីចឹងទៅបាទដូចជាប្រមាថមើងងាយបាទប្រមាថដល់ញាតណាបាទឌីលទៅឪពុកឌីលទៅម្ដាយឌីលទៅជីដូនឌីលទៅជីតាអញ្ចឹងទៅបាទអញ្ចឹងយើងអាចដាក់ពាក្យបណ្ដឹងសុំលែងលះឲ្យតុលាការសម្រេចសារក្រមលែងលះ ទី3សហពត្នាម្នេបានបាត់ខ្លួនហួសពីមួយឆ្នាំដោយគ្មានដំណឹងអ្វីសោះហើយមិនដឹងថាស្លាប់ឬរស់ណ៎អញ្ចឹងនេះគឺចង់សំដៅថាបើសិនជាភៀកគីប្ដីឬក៏ប្រពន្ធដែលគាត់ទៅតាមបាត់មិនអោយដំណឹង លើស២មួយឆ្នាំឡើងបាត់សូនតែម្ដងដំណឹងក៏មិនដែលឮស្អីលុយកាក់អីក៏មិនដែលព្រឹកផ្គងមកគ្រួសារមកទៅចិញ្ចឹមបបាច់កូនមិនដឹងថាស្រាប់ឬក៏នោះបាត់សូនតែម្ដងចាករណីបែបនេះភិក្ខុគីដែរគាត់នៅបាទគាត់អាចរៀបការទៅអាញាធាត់ឯណីហើយចំណងពីពីរបស់គាត់គឺត្រូវរំលាយណាគឺត្រូវរំលាយតែម្ដង បាទហើយនឹងមួយទៀតគឺអបលានភិបនៃលឹងណាបាទអបលានភិបនេះលឹងអញ្ចឹងក្រោយនេះគឺមានន័យថាអសមត្ថភាពបាទពេលខ្លះគេអត់ទ្រាំដែរណាបាទគេអត់ស៊ូនៅជាមួយបាទអសមត្ថភាពផ្លូវភេទបាទมันអាចបង្កើតកូនបានมัน បាទអញ្ចឹងគេអត់យកគេសុំដាក់ពាក្យទៅទីលាការដើម្បីធ្វើការរំលាយចំណងអាភិ២បាទឬក៏បើសិនគាត់ព្រមព្រៀងគ្នាសុំកូនគេចិញ្ចឹមហីទៅអាភិ២របស់គាត់នៅតាមដដែលទៅបាទចាស់លក្ខខណ្ឌ4ហ្នឹងដែលគាត់អាចរំលាយចំណងអាភិ២២បានណាបាទតើទ្របរួមនិងទ្របឯកជនក្នុងครូសាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេច ទ្រពរួមនៅក្នុងគ្រួសារណាគឺសម្ដៅទៅលើទី1ទ្រពដែលបានមកពីការប្រកបកិច្ចការងារឬក៏ចំណូលដែលបានក្រោយពេលរៀបការអញ្ចឹងមានន័យថាក្រោយពេលយើងការហើយប្តីធ្វើការងារមួយផ្សេងទៅប្រពន្ធធ្វើការងារមួយផ្សេងទៅប្រាក់ចំណូលបានមករួមគ្នាបាទហ្នឹងគេហៅថាទ្រពទ្រពរួមណាទ្រពរួមណាទី2 ទ្រពដែលបានមកពីគេមរតកឬអំណោយកាលបើភៀកគីប្តីឬប្រពន្ធចង់ដាក់ជាទ្រពរួមគឺទ្រពនោះនឹងคล้ายទៅជាទ្រពរួមបាទទីហ្នឹងថាពេលគាត់កាហើយឪពុកម្តាយខាងកូនប្រុសចែកស្រែឲ្យ2เฮកតាអញ្ចឹង2เฮកតាហ្នឹងគាត់ចង់ដាក់ឈ្មោះខ្លួនគាត់ឬក៏អត់បើគាត់ថាគាត់ចង់ដាក់ឈ្មោះតើឯងបាទអត់មានសិទ្ធិភៀកគីខាងប្រពន្ធក៏អត់មានសិទ្ធិ បើខាងទ្របខាងមដាយខាងស្រីចាច់មកបើគាត់ចង់ដាក់តែឯងណាភៀកគីខាងប្រុសក៏គាត់អាចមានសិទ្ធិទាមទារណាព្រោះឯងជាទ្របឯកជនណាជាទ្របឯកជនបាទប៉ុន្តែជាទូទៅនៅក្នុងប្រទេសកម្ពុជាយើងយើងច្រើនតែដាក់ជាទ្របរួមណាយកមកបានក្រោយពេលរៀបការទ្របនឹងទាំងខ្ល้ายទៅជាកម្មសិទ្ធិរវាងភៀកគីប្តីនឹងនឹងប្រពន្ធណាទី3ទ្របដែលតែងឲ្យបានដាក់កម្មសិទ្ធិរួមគ្នា បាទនេះតរាប់ដែលបានមកក្រោយពេលរៀបពិធីឬក៏ជួនកាលកະណីគាត់ព្រមព្រៀងគ្នាមុនពេលរៀបពិធីណាគាត់ដឹងថាគាត់ឆ្លាញ់គ្នាហើយហើយនឹងរួមរស់ជាមួយគ្នាហើយគាត់តេញតេញអ្វីមួយតេញផ្ទះតេញអីចឹងហើយចាំគាត់កាតាមក្រោយណាលក្ខណៈគាត់គាត់ថាឲ្យមានទីលំនៅរបស់គាត់អាច entr ត្រៃស្រួលបួលហើយគាត់កាតាមក្រោយចឹងគាត់តេញផ្ទះតេញផ្ទះទៅគាត់ ទៅចុះសម្បត់កម្មសិទ្ធិផ្ទះដាក់ឈ្មោះប្ដីប្រពន្ធដាក់ពីរនាក់គាត់ជាកម្ចាស់កម្មសិទ្ធិដួងគ្នាណាតោះអញ្ចឹងវាមានករណីអែមហ្នឹងណាជួនកាលគាត់ទិញក្រោយណាទិញក្រោយបើទៅដាក់ទ្របហ្នឹងរួមគ្នាអញ្ចឹងប្រយ័ត្នមែនតើណាបើមិនថាកូនប្រុសឬកូនស្រីហេសបើសិនយើងទិញទ្របក្រោយទៅរីអពីអពីកំអាងដាក់ឈ្មោះឯងទៅបងបងឯងមេគ្រូសានឹងប្រុសស្រួលដឹងលឺដល់ពេលលេងគ្នាសរោ ណាស់រោងងាកទៅដីឈូសប្តីងាកទៅផ្ទះឈូសប្តីងាកទៅឡានឈូសប្តីណាស់ប្តីទាំងអស់ប្រពន្ធអត់អញ្ចឹងពិបាកហាស់បាទយើងយើងត្រូវដាក់ឈ្មោះរួមគ្នាបាទប៉ុន្តែនៅកន្លែងនេះលោកគ្រូចាំបង្ហាញប្រាំបន្តិចថាឧទាហរណ៍ដូចរົດយន្តណាស់ឡានយើងទៅទិញបាទយើងទៅទិញបើយើងដាក់ឈ្មោះពីរនាក់យើងទៅទាំងពីរនាក់អត់បញ្ហាទេ ប៉ុន្តែភិកចរានប្រពន្ធអត់ទៅទេប្រពន្ធអត់ទៅគាត់ថាទៅតែខ្ញុំចេះមើលឡានផងហ្នឹងបាទទៅអស់តខាត់សុយឯងទៅតែឯងទៅស្រួលអូខេទេនេះកន្លែងនេះអត់ដល់បញ្ហាអញ្ចឹងពេលគាត់ទៅញឈ្មោះគាត់តាមអ្នកឯងនេះគាត់ធ្វើកិច្ចសន្យាព្រមព្រៀងទៅលក់ជាមួយនឹងម្ចាស់យានឋានឈ្មោះគាត់តែឯងនេះដល់ពេលយកមកធ្វើបានកម្មសិទ្ធិ នៅលើបានកម្មសិទ្ធិគេដែរដាក់ឈ្មោះពីរនាក់ទេចឹងឈ្មោះប្តីទៀតពេលលេងគ្នាសួរថាទ្របនឹងឡាននឹងត្រូវបានឯណាងាកទៅរបស់តាងបញ្ជាក់ថាយើងជាម្ចាស់កម្មសិទ្ធិដែរមានផោះតាងណាបើទិញលក់ក៏ឈ្មោះគេបានកម្មសិទ្ធិក៏ឈ្មោះគេអញ្ចឹងយើងអត់បាទយើងអត់ទេចឹងសួរថាធ្វើម៉េចបានឈ្នះចឹងករណីទី1បងអូនត្រូវទៅពីរនាក់ ដើម្បីឲ្យមានឈ្មោះតេញលក់ជាមួយនឹងយានឋានពីរនេះករណីទី2បើសិនយើងអាចបានទៅទេយើងប្រើ style មួយទៀតគឺเวโลยណាប្រើ style មួយទៀតគឺเวโลยបាទយើងមិនអាចធ្វើកិច្ចសិនយ៉ាមួយប្តីប្រពន្ធណាឥឡូវខ្ញុំបានចំណាយលុយឬក៏យើងបានដកលុយប៉នេះយកទៅតេញទេបាទពេលត្រូវគ្នាយើងអាចដឹកអញ្ចឹងអញ្ចឹងយើងទៅយានឋានទៅតេញឡានវាមិនដែលយើងទៅស្ពីលុយទៅតឹង 1000ដល់10000ដុល្លារទៅហ៎អញ្ចឹងឲ្យប្តីទៅបងបងឯងទៅដាក់លុយតែ1000 2000តាមខ្លួនទៅដើម្បីកក់គីអញ្ចឹងណាបើត្រូវហ៎បងឯងកក់គីសិនទៅហើយចាំខ្ញុំវេឲ្យណាតាម wing តាម AC តាមតនចិត្តតាមអីចឹងទៅនេះអាតាណារដែលជាឯកសារបញ្ជាក់ថាយើងបានវេលុយចំនួនប៉ុណ្ណេះនៅថ្ងៃនេះដើម្បីយកទៅទិញរបស់នេះបាទ ចាំកន្លែងនេះជាមសោបាយរបស់យើងបាទតោះឥឡូវមួយទៀតយើងចូលទៅត្រាប់ឯកជនវិញណាត្រាប់ឯកជនតត្រាប់បែបណាដែលយើងចាត់ទុកថាជាត្រាប់ឯកជនត្រាប់ដែលយើងចាត់ទុកថាជាត្រាប់ឯកជននៅក្នុងក្រឹត្យសាស្ត្រទី1គឺត្រាប់ដែលរកបានមុនពេលរៀបការណាត្រាប់ដែលគេរកបានមុនពេលរៀបការ ទៅពេលខ្លះខាងស្រីឬក៏ខាងប្រុសណាគាត់ធ្វើការគាត់សល់លុយក៏ទិញទិញរបស់ទ្រព្យទុកទិញដីស្រែក៏ទិញគោប្រវះឲ្យគេអ្នកស្រុកអ្នកភូមិទៅក៏ទិញគ្រឿងសង្ហារឹមក៏ទិញដីលំនៅឋានក៏ទិញផ្ទះទិញអីចឹងទៅទិញឡានទីអីចឹងទៅបាទចាទ្រព្យនេះគាត់មានមុនពេលការណាអាហ្នឹងគឺជាទ្រព្យឯកជនរបស់គាត់ណាទី2 ទ្រពដែលជាអํานายឬក៏គេមរតកបើនិយាយពីច្បាប់អํานายឲ្យនឹងគេមរតកគឺជាទ្រពឯកជនរបស់អ្នកដែលទទួលផលប៉ុន្តែដោយសារតើយើងពិចារណាគឺយើងបានមកឲ្យយើងយកមកដាក់ជាទ្រពរួមវានឹងคล้ายទៅជាទ្រពរួមបានតែបើយើងអត់ព្រមដាក់ទេហើយជីគេកអដែលគាត់បានផ្ដាល់ខ្ញុំដែលគាត់ធ្វើអํานายហ្នឹងអត់អត់ព្រមដាក់អញ្ចឹងគ្មានអ្នកហ៊ានតវ៉ាទេយើងនឹងคล้ายទៅជាទ្រពឯកជនរបស់យើងហ្នឹងទី3 ត្របដែលទិញក្រោយពេលរៀបការតែដាក់ឈ្មោះម្ចាស់កម្មសិទ្ធិតែម្នាក់បាទនេះដូចខ្ញុំមកទីហោះមុនណាបាទអញ្ចឹងការត្របដែលយើងដាក់ម្ចាស់កម្មសិទ្ធិតែម្នាក់គឺភៀកគីម្ខាងទៀតក៏អាចមានសិទ្ធិក្នុងការតវ៉ាមកជាមួយយើងទេអញ្ចឹងចាំបាច់យើងត្របដាក់ឈ្មោះកម្មសិទ្ធិពីរនេះបាទតើប្តីនិងប្រពន្ធអាចប្រើប្រាស់ត្របរួមទៅលើលក្ខខណ្ឌអីខ្លះ កិត្ត្រពោប្រួមនៅក្នុងគ្រួសារប្តីនឹងប្រពន្ធក៏អាចប្រើប្រាស់ទីមួយគឺដើម្បីពង្រឹងគ្រួសារទាំងមូលបាទការចំណាយដើម្បីការអប់រំកូនបាទបងថ្លៃសាឡាជួលគ្រូបង្រៀនឬក៏ការតែងសម្ភារៈអ្វីដើម្បីកូនសិក្សាឲ្យជាដៅទី2ប្រើប្រាស់ទ្រពរួមដើម្បីដោះស្រាយបំណុលនេះជាពីកគេហើយនឹងកតាបកិច្ចទាំងឡាយដែលអ្នកទាំងពីរបានមកពីការប្រំប្រែង សម្រាប់ក្នុងពេលចំណងអាព្វពាបាទអញ្ចឹងទៅលើកិច្ចការណាក៏ដោយដែលគាត់បានព្រមព្រៀងគ្នាក្នុងពេលរៀបការហើយនឹងគឺត្រូវប្រើទ្រព្យទ្រុមនឹងដើម្បីដោះស្រាយទី3ភិក្ខុទាំងសងខាងប្តីនិងប្រពន្ធមានសិទ្ធដូចគ្នាស្មើគ្នាក្នុងការគ្រប់គ្រង tài រដ្ឋាទ្រព្យរួមចម្ពុះទ្រព្យសម្បត្តិរួមណារួមគ្នាចម្ពុះទ្រព្យសម្បត្តិរួម តើភិក្ខុស្วามីនិងភិកលីយាត្រូវធ្វើដូចបេចខ្លះដើម្បីឲ្យគ្រូសាស្ត្រមានសុភមង្គលបាទនេះជាលក្ខខណ្ឌពិសេសណាមើលដែលអ្នកគ្រប់គ្នាតែចង់ដឹងថាចុះឃើញគ្រូសាស្ត្រគេមិនក៏មានសុភមង្គលគ្រូសាស្ត្រខ្ញុំមិនក៏អត់សុភមង្គលបាទចឹងគេត្រូវធ្វើម៉េចចឹងដើម្បីឲ្យគ្រូសាស្ត្ររបស់យើងមានសុភមង្គលយើងត្រូវ ទី1ស្រឡាញ់នឹងគ្រប់ស្គនគ្នាទៅវិញទៅមកកុំអោយពាក្យថាស្រឡាញ់មាននៅតែគ្រាដំបូងកុំអោយពាក្យថាស្រឡាញ់នឹងមាននៅតែគ្រាដំបូងកាលតែចាប់ដើមឃើញគេណាអាកាលតាមស្រឡាញ់គេដំបូងណាបេះដូងថ្មីថ្មីហ្នឹងហៅว่า fall in love ណាបាទឆ្លាក់ក្នុងនឹងលងស្នេហ៍ណាហ្នឹងមេឃសុំចាញ់ស្រស់អូនឯណាហ្នឹង ដល់ពេលកាបានកូនមួយចាប់ដើមមើលទៅដូចកែវណាម៉ាហើយចឹងសួរតាគ្រូសាស្ត្រមានសុភ័ក្រមង្គលទៀតអត់អត់មានទេណាចឹងក្តីស្រឡាញ់នឹងត្រូវថែត្សាឲ្យគង់វងណាឲ្យក្តីស្រឡាញ់នឹងមានតាំងពីដើមប្រហូតដល់ចាប់ជីវិតរបស់យើងយើងត្រូវកើតថាមនុស្សម្នេញដែលកំពុងរួមរស់ជាមួយយើងនេះជាប្រពន្ធយើងជាប្តីយើងគឺជាមនុស្សម្នេញដែលយើងបានសម្រាប់ជ្រើសរើសយក បាទអញ្ចឹងយើងត្រូវដឹងខ្លួនឯងអញ្ចឹងថាគឺជាមនុស្សតែម្នាក់ដែលយើងសម្រាប់ជ្រើសរើសយកដែលយើងស្រឡាញ់ខ្លួនឯងអាចមានអ្នកមកបង្ខំយើងនេះហើយទៅចេះគ្រប់សិទ្ធិនិងឲ្យតម្លៃគ្នាទៅវិញទៅមកណាទី2ត្រូវមើលថែរក្សាគ្នាអញ្ចឹងមិនត្រឹមតែស្រឡាញ់កុំស្រឡាញ់តែមាត់បងស្រឡាញ់អូនអូនស្រឡាញ់បងបិណ្ឌអាចចេះមើលថែគ្នាទៅពេលឈឺវិញឈឺឈឺអាកញ្ចាស់ឈឺឈឺប៉ិលផាន់ទៅលុយ មានធ្វើការរស់ពីកើតដែរនៅមើតាកញ្ចៃហ្នឹងបាទយកអត់មានពាក្យអញ្ចឹងទេណាត្រូវចេះស្រឡាញ់ថែរក្សាគ្នាធ្នាក់ថ្នមគ្នាឈឺជូនតប៉ែតសូមជួយចុច Subscribe លើ Channel ហូមម៉ូនីកាគេថាអឺយករឹកខ្លួនទៅខ្លួនឯងគេថាមនុស្សពីរនាក់បន្តែបេះដូងคล้ายទៅជាតែមួយហើយ រួមសក់រួមទុកជាមួយគ្នាមានសក់រួមសក់មានទុករួមរួមទុកមានចំណៃម៉ាមាត់បកក៏ត្រូវចែកគ្នាហូបដែរណាកុំឆ្លុះគ្នាកុំដណ្ដើមគ្នាបាទដូចចាស់គាត់អបរំណាតាអាចារគាត់អបរំថាកុំដណ្ដើមគ្នាស៊ីព្រោះបៃកកម្ដំកុំអោយឆ្លុះគ្នាកុំអោយញាតសាយចំកុំអោយលែងគ្នាព្រោះថាត้ําគ្នាស៊ីបៃកកបាទណាកុំអោយដណ្ដើមគ្នាព្រោះអាបៃកកម្ដំពិសេសយើងគួរប្រុស បាទសភៈមគលអត់មានទេធ្វើអញ្ចឹងណាហើយគ្រាន់តែជាការអប់រំបែបគាត់លេសើចបាទសភៈមគលអត់មានទេជួយសម្រាប់បន្តកាងារគ្នាបាទអញ្ចឹងកាលនេះយើងកំបែងចែកការងារនេះអាការងារនេះការងារមនុស្សស្រីណាមកប្រើប្រុសឲ្យទៅធ្វើនេះខ្ញុំទៅធ្វើការងារហត់ចង្ងប់មកដល់ទីមកឲ្យដាំបាយទៀតមកឲ្យមើលកូនទៀតបាទអញ្ចឹងយើងកំបែងចែក ខោអាវណាស្លៀកពាក់ផ្សេងគ្នាមែនប៉ះយើងជួយបោកគ្នាប្រពន្ធគីពិបាកណាស់នៅទីនេះណាមើលចិញ្ចឹម៣បាច់កូនថែរ្សាត្រកសម្បត្តិប្រហែលណាបាទបើយើងធៀបយើងគិតថាឥឡូវខ្ញុំជួលគេជួលចង្ភៅមណ្ដំបាយខ្ញុំហូបជួលអ្នកបំរើមកមើលកូនខ្ញុំជួលគេបោកខោអាវជួលគេថែផ្ទះសម្បែងខ្ទួរថាមួយខែអស់ប្រហែលណាមួយខែយើងអស់ប្រហែលមិនក្រោម2 300ទេមែនទេ អត់ក្រੋਂមួយ300ទេប៉ុណ្ណឹងនេះយើងត្រូវគិតឲ្យឲ្យម៉ត់ចត់អញ្ចឹងបាទណាយើងត្រូវគិតឲ្យម៉ត់ចត់អញ្ចឹងបាទខ្ញុំនិយាយដើម្បីឲ្យបរិយាទាំង lain បានជុលអំពីតម្លៃណាឲ្យយល់ពីត្រូវចេះជួយសម្រាប់បន្តការងារនេះនេះតើបធ្វើឲ្យគ្រួសារយើងមានសុភមង្គលមកទៅធ្វើការហតមែនមិនតែយើងត្រូវគិតថាប្រពន្ធនៅទីកកោះដែរបើមិនតន់ឆ្អិន បិសាអីកូនជុំធ្វើតុកមកដោះខ្លួនឯងមើកូនទៅបោះនេះដាំឃើញទេឬឲ្យកូនមកបងមកខ្លួនឯងដាំបាយធ្វើម្ហូបទៅនេះទៅធ្វើឲ្យគ្រូសាសមានសុភមង្គលទៅបានទី4ត្រូវគិតថារវាងប្តីហើយនៅប្រពន្ធគឺមានភាពស្មားគ្នាអត់មាននៀតណាមានតម្លៃជាណាណាអត់មានណាថោកជាណាទេស្មားគ្នា ហើយត្រូវចេះផ្ដោតកម្លាំងចិត្តត្រូវចេះគ្រប់តខ្លួនទៅវិញទៅមកណាកុំអាងអីតិចស្ដីបតោសអ្ហប្ដីរកស៊ីយកលុយទៅរកស៊ីអារកស៊ីគ្នាពាក្យថារកស៊ីវាមានខាតមានចំណេញមានត្រូវមានខុសគាត់តែខុសម្ដងស្ដីបតោសណាលូឡើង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 ខាតអស់ខាតអស់ខាតអស់មានទីចម្រើនទេដាក់តែខាតអលីអលីអស់បាទ អត់ទេនឹងអត់មានស្មគ្គលទេយើងត្រូវបដកម្លាំងចិត្តបាទអត់បញ្ហាខាតប៉ុណ្ណឹងសំខាន់យើងនៅមានចិត្តតស៊ូទៅមុខទៀតបាទខាតប៉ុណ្ណឹងយើងចាត់ទុកថាជាមេរៀនជាបទពិសោធន៍សម្រាប់យើងដើម្បីប្រកបរបររបស់យើងទៅមុខទៀតណាយើងត្រូវមានកម្លាំងចិត្តរឹងប៉ឹងឡើងនេះយើងត្រូវបដកម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកអញ្ចឹងណាយើងអត់មានស្ដីបន្ទោសគ្នាទេ លុបបំបត្តិនៅគំនិតចង់ឈ្នះចាញ់ភាកច្រើនណាបាទភាកច្រើនតែម្ដងតែងតែចង់ឈ្នះចង់ចាញ់នៅកន្លែងនេះមិនថារវាងប្តីប្រពន្ធមិនថារវាងបងប្អូនមិនថាចំពោះអ្នកណាតែងតែចង់ឈ្នះតែងតែចង់ចាញ់ហើយខ្ញុំចង់និយាយនៅក្នុងគ្រូសាស្ត្រវិញសួរថាយើងចង់ឈ្នះចង់ចាញ់នឹងបានផលអីមកយើងចង់ឈ្នះតែឈ្នះហើយយើងទៅទូទាត់បានអី ហើយបើយើងចាញ់យើងខាតអីណាយើងចាញ់យើងខាតអីកាលនេះខ្ញុំធ្លាប់ឮគាត់មនុស្សចាស់អបរំពិសេសគឺតាចាគាត់អបរំណាគាត់ថាកូនចៅនៅពេលដែលចាប់ដៃគ្នាជាគូស្វាមីភរិយាហើយត្រូវធ្វើចិត្តឲ្យធ្ងន់យើងមិនមែននៅជាខ្មែងកំឡោះឬក៏ជាស្រីក្រមុំដែលនៅតែឯងទៀតទេ យើងលែងនៅតឯងទៀតហើយគឺយើងមានម្នាក់ទៀតចូលមកក្នុងបេះដូងយើងដូច្នេះខ្លួនយើងក៏ប៉ុន្តែមានបេះដូងពីរណាខ្លួនយើងក៏ប៉ុន្តែមានបេះដូងពីរបេះដូងទាំងពីរនេះมันអាចបំពេញឲ្យមួយណាមកខាងលៀងបានទេគឺត្រូវតែបំពេញឲ្យស្មើគ្នាណាអញ្ចឹងត្រូវតែធ្វើចិត្តនឹងឲ្យធ្ងន់ត្រូវធ្វើចិត្តនឹងឲ្យធ្ងន់ គ bad... no. bad... no. people... េថាបើប្តីខឹងឲ្យប្រពន្ធខំអត់ណាប្តីខឹងឲ្យប្រពន្ធខំអត់អញ្ចឹងបើយើងដឹងថាប្តីខឹងហើយទោះបីប្តីនឹងគាត់ខឹងខុសយ៉ាងណាក៏ដោយសូម្បីយើងសក់ចិត្តចាញ់មួយពេលនឹងវាខាតប៉ុណ្ណាណាចាំអត់រំសាយកំហឹងចាំយើងររឿងចាំយើងសួរររិគលប្តីដើរលេងខើខូចផឹកស៊ីស្រីញីអូនបងខឹងហើយមែនទេ អ្នកណាក៏ខឹងណាសម្រាប់ខ្ញុំប្រុសក៏ខឹងណាប៉ិនមកវិញយើងមើលស្ថានភាពអាកំពង់សវឹងអួរបនុលលេងដឹងខុសលេងដឹងត្រូវហើយយើងទៅកាន់រ៉េដាក់កញ្ចាស់អាចកែឲ្យមកពីណាយើងទៅធ្វើជាងកើតហ៎ t កើតទេយើងទៅនិយាយជាងកើតទេស្ដាប់គ្នាលេងបានហើយមានតែអំភើហ نګ សាកើតឡើងទេអញ្ចឹងសົບចិត្តចាញ់សិនកុំមកឯងសវឹងមកហើយដេកដេកតែ bấm toàn bài ở bài dân lại bị ngọp lại ngọp ở xí bài dân là cháu có cháu lại dân ngọp một mai nè, hôm mai dương đáy lắm nó chắc kết cụ ở ruột nè ôi xa vang xa là đà thợ chắc bạn ấy mau phợ chắc con ấy được tiếng nữa nè nó chẳng noam rùa rùa. បាទមនុស្សចេះស្ដាប់ headphone ណាមនុស្សណាមិនមែនជាសត្វដេរឆានទេគឺត្រូវការ headphone បាទអញ្ចឹងយើងត្រូវចេះជាចាចររិះគល់ររ headphone ទៅធ្វើឲ្យគ្រួសាររបស់យើងមានសុភមង្គលតបានជួយចិញ្ចឹមបៃបាច់និងអប់រំកូនអញ្ចឹងកូនមិនមែនជាកម្មសិទ្ធិរបស់យើងណាបាទមិនមែនជាកម្មសិទ្ធិរបស់យើង ហើយក៏មិនមានទូននទីតែអពុកឬក៏ម្ដាយតែម្ខាងហ្នឹងរវាងប្ដីហើយនិងប្រពន្ធត្រូវចេះចិញ្ចឹមបៃបាច់និងអបរំកូនទាំងអស់គ្នាកុំអ່າງអីអូប្ដីខ្ញុំទៅធ្វើការណាទៅធ្វើក្នុងហុនហត់ណាបាទទៅធ្វើការងារក្នុងកราวហត់ណារកណាធ្វើសំណងធ្វើអីផងហត់អីនឹងទៀះមានធ្វើអីមើលតកូនមកហ្នឹងមើលមកកើតណាកូនយូរទៅអាលេអាលើអស់ចិញ្ចិះរឹងក្បាលហ្នឹងហើយយើងអត់មានត្រូវបន្ទោសទៅខាងណាទេ ពេលខ្លះគ្នាស្រីពិបាកក្នុងការអប់រំកូនណាណានិយាយទៅកូនឲ្យស្តាប់កូនឲ្យខ្លាចពិសេសអារម្មណ៍របស់ម្តាយចំពោះកូនណាធ្ងន់ជាងឪពុកបាទគាត់អាចសូវហ៊ានស្ដីថាម៉ានឯងបាទអញ្ចឹងយើងជាឪពុកនេះដែលយើងមានអត្តពលដែលនិយាយទៅកូនខ្លាចយើងចំណាយពេលខ្លះមកពីហត់នឿយនឹងមើល សູ່នួមកូននិយាយលេងជាមួយកូនអប់រំកូនស្ដីប្រដៅកូនខ្លះផងយើងកុំបទៅតែមកខាងមកខាងបាទកុំអាងអីកូនម៉ែវាអីហ្នឹងកូនអ៊ើវាអីហ្នឹងបាទកូនទាំងអស់គ្នាតើមានកូនណាណាបាទគឺជាការផ្សំកុំទាំងពីរនាក់ហ្នឹងតើបានបានកូនហ្នឹងមកអញ្ចឹងយើងកុំជំរុញច្រានហើយកូននេះកូននោះអីកូនយើងទាំងពីរនាក់យើងត្រូវចិញ្ចឹមយើងត្រូវអប់រំទាំងអស់គ្នា ខាត់ខំធ្វើការដើម្បីសេដ្ឋកិច្ចគ្រួសាររីចម្រើនអញ្ចឹងការហើយកុំនៅគិតថាខ្លួនឯងនៅលิวកុំគិតចង់សបាយកុំចង់ដើរលេងកុំចង់ទៅផឹកស៊ីជាមួយគេអង្គុយមួយថ្ងៃមួយថ្ងៃវល់រងារអត់ការងារនោះយើងតើគិតថាយើងអត់បាយបានយើងផឹកឆ្អែតហើយយើងដើរលេងសបាយហើយប្រពន្ធនៅទីសបាយដែរអត់កូននៅទីសបាយដែរអត់ ប្រពន្ធនៅផ្ទះបានຫມោបអីនេះយើងផឹកមួយថ្ងៃអស់4-50000ប្រពន្ធនៅផ្ទះសូម្បីតែគលមាន5000តេញຫມោបយោຫມោបអត់កូននៅផ្ទះទៅរៀនតើកូនមាន2000រៀលទៅទៅសាលារៀនដូចគេដែរអត់នឹងបាច់ច្រើននេះយើងគិតតែប៉ុណ្្នឹងអញ្ចឹងខំប្រឹងធ្វើការដើម្បីបង្កើនសេដ្ឋកិច្ចគ្រួសារណាកុំខ្លាចហត់កុំខ្លាចនឿយនៅពេលដែលយើងបំពេញបានលក្ខខណ្ឌទាំងអស់នោះនឹង នឹងធ្វើឲ្យគ្រួសាររបស់យើងមានភាពរីកចម្រើននឹងមានសុភមង្គលទៅបានហើយតើអាភៀពិពារវាងពាជាតិខ្មែរជាមួយនឹងជនបរទេសត្រូវធ្វើដោយបែបណាបាទអញ្ចឹងកាលនេះយើងចូលដល់លក្ខខណ្ឌនៃការរៀបអាភៀពិពារវាងជនជាតិខ្មែរយើងជាមួយនឹងបរទេសមិនថាបរោះជនជាតិខ្មែរតើយកប្រពន្ធបរទេសឬក៏ស្ត្រីជាតិខ្មែរតើយកប្រពន្ធបរទេសទេតើយើងត្រូវ មានលក្ខខណ្ឌបែបណាខ្លះជាងអាពាពារវាងប្រជាជនខ្មែរជាមួយនឹងជនបរទេសដែលរស់នៅឯបរទេសគឺយើងត្រូវប្រព្រឹត្តទៅចំពោះមុខមន្ត្រីអត្រានគរឋាននៅស្ថានទូតឬក៏ស្ថានកុងស៊ុលនៃព្រះរាជាជនចក្រកម្ពុជាប្រចាំប្រទេសគូភាកីមានទីលំនៅឧទាហរណ៍ថាយើងជាស្រ្តីខ្មែរហើយយើងយកប្តីបារាំង ចង់ទៅថាអភិភិយាត្រឹមធ្វើម៉េចសូមចុចចុច Subscribe ក្រោយពេលដែលពីឆានែលរបស់លោកម៉ូនីកាសូមរៀបចំសម្គមអភិភិយាត្រូវសូមបੰបានប្រកាសអភិភិយាឬក៏លិខិតអនុញ្ញាតអភិភិយានៅមុនត្រីស្ថានទូតខ្មែរនៅប្រទេសបារាំងបាទអញ្ចឹងយើងទៅសូមលិខិតអនុញ្ញាតរៀបអភិភិយានឹងនៅស្ថានទូតខ្មែរ ប្រចាំប្រទេសបារាំងភៀកគីដែលជនបរទេសដែលនឹងរៀបការជាមួយយើងតាំងទីលំនៅនៅឯណាយើងទៅសំរម្ងនៅនឹងពេលការរួចយើងចង់ចុះសម្បត្តិអភិភិសាតាយើងនឹងចុះសម្បត្តិនៅឯណាណាយើងនឹងចុះសម្បត្តិនៅឯណាគឺត្រូវចុះសម្បត្តិនៅមន្ត្រីស្ថានទូតនឹងដូចគ្នាតែបើកាអាណ័យជនបរទេសនឹងគាត់ចង់មកតាំងទីលំនៅនៅក្នុងប្រទេសខ្មែរត្រូវចុះសម្បត្តិនៅមន្ត្រីអត្រានគរឋានឃុំសង្កាត់ដែលភៀកគីខាង ស្រីរុនៅឬក៏ទីលំនូវដែលយើងនឹងតាំងទីតាំងទីលំនូវបាទណាអញ្ចឹងយើងនឹងចោះសម្បត្តិពៀពៀបែបហ្នឹងណាតោះអញ្ចឹងមេរៀនអំពីពៀរបស់យើងមានតែប៉ុណ្្នឹងទេបាទលោកគ្រូសូមអរគុណសម្រាប់ការតាមដានដោយយកចិត្តទុកដាក់ក្នុងការ